មេរៀនទី34ឆ្មាចាំទៅរៀនដែលជាមេសូតបកកេតេមាននៅក្នុងសៀវភៅភាសាខ្មែរថ្នាក់ទី2ទំព័រទី38ចា៎ពេលព្រឹកប្រលឹមនារីញញឹមរៀបចំកាយាស្លៀកពាក់ស្អាតបាតស្រស់ស្រូបអាហារនាងលាម៉ាក់ប៉ាទៅសាលារៀនឆ្មាឃើញនារីលើកជើងមុខពីធ្វើរឹកអៀនព្រានចង់សុំទៅដែរតែឆ្មាមិនហ៊ានរវល់តែអៀននាងទៅរៀនបាត់ចាមេរៀនទី41ម្ដាយឲ្យពួកខ្ញុំក៏ជាមេសូតបទកកេតេដែរដែលមាននៅក្នុងសៀវភៅភាសាខ្មែរថ្នាក់ទី2ទំព័រទី58ចាខ្ញុំគោរពម៉ែធ្វើការគ្មានលហែថែទាំគ្រួសារដេប៉ាំងបោកគង់ចំអិនអាហារមើលសពកិច្ចការក្នុងគេហដ្ឋានខ្ញុំគោរពពុកទទួលបន្ទុកគ្រួសារសុខសាន្តធ្វើស្រែចំការពុំគិតនឿយប្រានរកប្រាក់កាំងបានចិញ្ចឹមកូនចៅមេរៀនទី61កិច្ចការនៅសាលារៀនបទកកេតេដូចគ្នាចាដែលមាននៅក្នុងសៀវភៅភាសាខ្មែរថ្នាក់ទី2ទំព័រទី119ចាយើងទៅសាលារៀនសពកិច្ចការរៀនកត់ចំណាំរៀនអានរៀនលេខគុំនូរបាំកីឡានឹងដាំដំណាំនានាសួនច្បារសាលាមានជ័យមកតេបការល្អស្រស់សោភាព្រោះយើងស្រោចទឹកមិនដែលខ្ជិះខ្ជានេះជាការងារនៅសាលាយើងចាអរគុណច្រើនមេរៀនទី39យើងទៅសាលារៀនដែលជាបទចម្រៀងលំនាំបទកាយលើមេឃចាមកបិទយើងអើយកុំនៅកាន់តែទៅសាលារៀនដើរឯបខាងស្ដាំតាមគ្រូបងរៀនទៅសាលារៀនឲ្យបានមុនគ្រូទៅសាលារៀនឲ្យបានមុនគ្រូដល់ពេលចេញលេងពួកយើងក្មេងៗកុំបោះអង្គយូលេងឲ្យសប្បាយអារម្មណ៍បានធូរកំបងអង្គយូលេងឲ្យសំបាយកំបងអង្គយូលេងឲ្យសំបាយចាបទចម្រៀងមួយទៀតដែរនេះដែលគឺនៅក្នុងមេរៀនទី50គ្រួសាររីករាយលំនាំបទអោស្វាយចន្ទីចាអោស្វាយចន្ទីកូនចៅសាមគ្គីជួបជុំរីករាយពុកម៉ែតាយាយលោកមិនរាយមាយចិញ្ចឹមមើលថែពុកម៉ែតាយាយលោកមិនរាយមាយចិញ្ចឹមមើលថែពុកម៉ែធ្វើការកូនទៅសាលាសិក្សាពូកែពុកម៉ែធ្វើការកូនទៅសាលាសិក្សាពូកែមកទាំងជួយថែមិនឲ្យពុកម៉ែពីបាទូលមានមកទាំងជួយថែមិនឲ្យពុកម៉ែពីបាទូមានទុំនេការងារប្រលប់ជុំគ្នាស្ដាប់តានេទៀនយាយប្រដៅព្រៀនចៅចៅខំរៀនគ្រូសារីករាយយាយប្រដៅព្រៀនចៅចៅខំរៀនគ្រូសារីករាយ